បាទពីរដ្ឋធានី Washington ខ្ញុំបាទមួងណារ៉េតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទអស់រយៈពេល18ខែមកហើយដែលអ្នកស្រាវជ្រាវខាងការអភិវឌ្ឍសង្គមគឺលោកបណ្ឌិតកែមលីត្រូវបានឃាតករឆក់យកជីវិតទាំងកណ្ដាលថ្ងៃក្នុងរាជធានីភ្នំពេញនៅក្នុងសំណុំរឿងដ៏រសើបមួយនេះមានមនុស្សតែម្នាក់គត់ដែលត្រូវបានសមត្ថកិច្ចនិងតឡាការនាំខ្លួនមកកាត់ទោសនោះគឺបុគ្គលជួបសម្លាប់ដែលគេស្គាល់ឈ្មោះពិតថាជាអឿតអាងបើទោះបីជាតឡាការបានប្រកាសបំបែកសំណុំរឿងនេះជា2ដើម្បីស៊ើបអង្កេតរកអ្នកពាក់ព័ន្ធផ្សេងទៀតយកមកកាត់ទោសក្តីតែរហូតមកដល់ពេលនេះតឡាការមិនបានបង្ហាញលទ្ធផលអ្វីបន្តិចសោះឡើយដែលធ្វើឲ្យអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនិងអ្នកកែមលៃនិយមគិតថាយុត្តិធម៌នឹងមិនមានឡើយសម្រាប់ជនរងគ្រោះលោកតាំងសារដារាយការណ៍ជំនាញព័ត៌មាននេះមកទល់នឹងខែមករាឆ្នាំ2018នេះបណ្ឌិតកែមលីបានបីកាយរលេខាន់ពីពលរដ្ឋខ្មែរដែលនិយមតាមដានស្ដាប់ការវិភាគរបស់លោកអំពីបញ្ហាសង្គមនិងនយោបាយអស់រយៈពេល1ឆ្នាំកន្លងហើយក៏ប៉ុន្តែអ្វីដែលនៅមិនទាន់រកឃើញនោះគឺយុត្តិធម៌សម្រាប់រូបលោកប្រធានក្រុមអ្នកវិភាគវ័យក្មេងដែលធ្លាប់ទទួលបានការបណ្ដុះបណ្ដាលពីបណ្ឌិតកែមលីបញ្ជាក់ប្រាប់ថាលោកគ្មានជំនឿថាតុលាការនឹងស្វែងរកយុត្តិធម៌ជូនបណ្ឌិតកែមលីនោះឡើយព្រោះលោកថាតុលាការខ្វះភាពឯករាជ្យក្នុងដំណើរការក្តីដោយសាររោគអធិពលពីអ្នកមានអំណាចដែលស្ថិតនៅពីក្រោយអំពើឃាតកម្មនេះខ្ញុំគិតថានេះមិនមែនជារឿងកង្វះសមត្ថភាពទេព្រោះតុលាការមិនខ្វះទេសមត្ថភាពហើយនិងលទ្ធភាពក្នុងការធ្វើរឿងហ្នឹងតែតុលាការហាក់បីដូចជាទទួលគំនាបពីអ្នកណាម្នាក់ហើយគាត់ព្យាយាមនៅក្នុងការបំភ្លឺរឿងចោលតែម្ដងដោយសារយើងឃើញកន្លងមកមិនតែមានឃើញរំលឹកថារឿងក្តីនឹងដល់ណាដល់ណីហើយហើយខ្ញុំបានស៊ើបសួរអ្នកដែលគាត់ពាក់ព័ន្ធទៅសតក៏គាត់និយាយថាតុលាការប្រហែលជានឹងអាចចង់បំភ្លឺរឿងចោលហើយធ្វើរឿងនឹងឲ្យស្ងប់ស្ងាត់យូរទៅជាបរិបទគាត់នឹងបន្ថយកំហឹងបាត់កំហឹងនឹងរឿងហ្នឹងក៏វាចាត់ទុកជាមោឃៈអញ្ចឹងដែរនិយាយឲ្យចំគឺជាចេតនាតែម្ដងដែលមិនសាររឿងនឹងឡើងវិញដើម្បីឲ្យជាបរិបទនឹងគាត់បំភ្លឺលោកយល់ឃើញថាសំណុំរឿងបដិទ្ធកែមលីហាក់ស្ងប់ស្ងាត់នេះដោយសារសម្ពាធរបស់គណៈបកកណ្ដាលអំណាចទៅលើបកប្រឆាំងការប្រើកណាប់ដៃដៃរបស់រដ្ឋាភិបាលបំបិតសម្លេងសារព័ត៌មានឯករាជ្យអង្គការសង្គមស៊ីវិលនិងការថយចុះនៃសកម្មភាពរបស់ក្រុមយុវជនកែមលីនិយមដែលខ្វះធនធានថវិកានិងការលើកទឹកចិត្តក៏ប៉ុន្តែលោកអះអាងថាពលរដ្ឋខ្មែរអ្នកស្រឡាញ់និងគោរពវីរភាពរបស់លោកបណ្ឌិតកែមលីនឹងមិនបំភ្លេចរឿងនេះជាដាច់ខាតហើយនឹងនៅតែបន្តតាមដានករណីនេះជាបន្តទៀតកន្លងមកយើងមិនទទួលស្គាល់ទេនៅលទ្ធផលនៃការត្រាវជ្រាវឬក៏កសោវិច័យហើយនឹងការចេញសារក្រមនិយាយចំគឺតកតងនឹងទេវិធីបាតឡាការនេះយើងមិនទទួលស្គាល់ទេហើយយើងតែងតែទៀមទាឲ្យតឡាការស្វែងរកជនដៃដល់ដែលនៅពីក្រោយអឺតអាងហៅគឺសំឡាប់នឹងហើយជាបរិបទគាត់កំពុងតែទន្ទឹងរង់ចាំមើលថាតើស្ថាប័នតឡាការនឹងចាត់វិធានការយ៉ាងម៉េចមិនមែនថាពួកយើងភ្លេចទេពួកយើងមានការឈឺចាប់ដូច្នេះយើងនៅតែទទូចហើយនឹងនៅតែចាំតាមដានយ៉ាងពាក្យស្និទ្ធមែនទេបាទកាលពីចុងខែមិនិនាឆ្នាំ2017កន្លងទៅតុលាការក្រុងភ្នំពេញបានសម្រេចកាត់ទោសជនជាប់ចោទជួបសម្លាប់ដែលគេស្គាល់ឈ្មោះពិតថាអឺតអាងឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទឃាតកម្មគិតទុកជាមុននិងកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតតាមមាត្រា200និង490នៃក្រមព្រហ្មទណ្ឌតុលាការក៏បានបំបីសំណុំរឿងនេះទៅជា2ដើម្បីស៊ើបអង្កេតរកអ្នកពាក់ព័ន្ធផ្សេងទៀតក៏ប៉ុន្តែជិតមួយឆ្នាំមកនេះតុលាការមិនទាន់បើកការជំនុំជម្រះឬបង្ហាញលទ្ធផលនៃការស៊ើបអង្កេតលើសំណុំរឿងដែលត្រូវបានបំបែកនោះឡើយអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាដើម្បីសាកសួរអំពីរឿងនេះដែរប៉ុន្តែលោកមិនបានឆ្លើយតបអ្វីទាំងអស់ប្រធានគ្រប់គ្រងការិយាល័យសិទ្ធិមនុស្សនៃអង្គការការពារសិទ្ធិមនុស្សលីកាដូសង្កេតឃើញថាគ្រប់ឃាតកម្មទៅលើសកម្មជនសង្គមសកម្មជននយោបាយនិងអ្នករិះគន់រដ្ឋាភិបាលកាលពីពេលកន្លងទៅមិនដែលឃើញអាជ្ញាធរនិងតុលាការវេចមុខចាប់ជនប្រព្រឹត្តនិងអ្នកពាក់ព័ន្ធយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់នោះទេផ្ទុយទៅវិញសមត្ថកិច្ចតែងអះអាងថាករណីទាំងនោះស្ថិតនៅក្នុងការស៊ើបអង្កេតនៅឡើយលោកយល់ថាការអះអាងនេះមិនបានធ្វើឲ្យសាធារណជនស្ងប់ចិត្តនោះទេជាពិសេសករណីឃាតកម្មទៅលើលោកបណ្ឌិតកែមលីដែលអាជ្ញាធរបានអូសបន្លាយនិងទុកឲ្យស្ងប់ស្ងាត់បែបនេះគឺជាការបង្កើតឲ្យមាននៅវប្បធម៌នីតិធម៌ដែលជាឥទ្ធិពលអាក្រក់ដល់វិស័យសិទ្ធិមនុស្សនិងសេរីភាពនៃការបញ្ចេញមតិនៅកម្ពុជា
ើសិនជាមានការឡើងនៃកិច្ចកម្មធំធំអញ្ចឹងវាមានអ្នកគ្រប់គ្រងឬក៏អ្នកដែលនិយមទៅលើជនរងគ្រោះដែលត្រូវបានគេបាញ់ដល់នឹងគាត់មានការទៀមទាទទួលដើម្បីស្វែងរកយុត្តិធម៌អញ្ចឹងបើសិនជាបញ្ហាទាំងអស់នេះមិនត្រូវបានដោះស្រាយនៅស្វែងរកយុត្តិធម៌ទេអានឹងវាធ្វើឲ្យប៉ះពាល់ទៅដល់ផ្លូវចិត្តរបស់អ្នកគ្រប់គ្រងនឹងអញ្ចឹងគឺវាប៉ះពាល់ទៅដល់ការសម្រេចចិត្តក្នុងការបោះឆ្នោតផងដែរបើយើងគិតលើបញ្ហាសិទ្ធិនោះបើសិនជាយើងមានករណីច្រើននៃជាពាក់ព័ន្ធនឹងការបាញ់ស្លាប់អីអានឹងវាត្រូវជាប៉ះពាល់ទៅដល់សិទ្ធិមានសន្តិសុខសុវត្ថិភាពរបស់ខ្លួនណាដែលជាកាតព្វកិច្ចរបស់រដ្ឋក្នុងកិច្ចការពារទៅដល់ប្រជាពលរដ្ឋគ្រប់រូបការកាត់ទោសទណ្ឌដិតអឺតអាងឲ្យជាប់ពន្ធនាគារអស់មួយជីវិតនេះមិនបានធ្វើឲ្យសហគមន៍ជាតិនិងអន្តរជាតិស្ងប់ចិត្តនោះទេត្បិតសំណុំរឿងនេះនៅមានភាពមិនទល់សង្ស័យនិងមានភាពមិនស៊ីសង្វាក់គ្នាជាច្រើនចំណុចជាពិសេសជុំវិញរឿងលុយ3000ដុល្លារដែលជួបសម្រាប់អះអាងថាបានឲ្យបណ្ឌិតកែមលីខ្ចីនោះជួបសម្រាប់បានសារភាពប្រាប់តុលាការថាដើមហេតុនៃអំពើឃាតកម្មនេះគឺដោយសារខ្លួនខឹងនឹងបណ្ឌិតកែមលីដែលឆោបោកលុយ3000ដុល្លារនិងមិនគោរពតាមពាក្យសន្យាសង់ផ្ទះឲ្យខ្លួននៅតំបន់បឹងត្រកួនជាប់ព្រំដែនថៃលុយ3000ដុល្លារនោះអឺតអាងអះអាងថាបានមកពីការលក់ដីមួយកន្លែងនៅភូមិចំការគោឃុំស្វាយជេកស្រុកស្វាយជេកខេត្តបន្ទាយមានជ័យក៏ប៉ុន្តែចម្លើយសារភាពនេះត្រូវបានរកឃើញថាមិនមែនជាការពុតនោះឡើយក្រុមការងារអាស៊ីសេរីដែលបានចុះទៅសម្ភាសផ្ទាល់ជាមួយអាជ្ញាធរភូមិចំការគោអ្នកធ្លាប់ស្គាល់ជួបសម្លាប់និងជាពិសេសក្រុមគ្រួសាររបស់ជួបសម្លាប់ផ្ទាល់បានរកឃើញថាជននេះមិនមានប្រវត្តិរស់នៅនិងមានដីធ្លីទ្រព្យសម្បត្តិអ្វីនៅតំបន់ចំការគោជាប់ព្រំដែនថៃនោះឡើយហើយកាន់តែជាក់ស្ដែងជាងនេះទៅទៀតគឺប្រពន្ធរបស់អឺតអាងផ្ទាល់បានអះអាងថាប្តីរបស់គាត់ក្រីក្រស្ទើររកបាយហូបគ្មានហើយមិនដែលមានលុយជាប់នឹងខ្លួនផងដូច្នេះជននេះមិនអាចមានលុយឲ្យបណ្ឌិតកែមលីខ្ចីនោះទេដូច្នេះមានន័យថាអំពើឃាតកម្មដ៏កក្រើកមួយនេះអាចមានមូលហេតុផ្សេងនៅពីក្រោយដែលមិនមែនជារឿងលុយ3000ដុល្លារនោះទេដូច្នេះអ្វីដែលសាធារណជនទន្ទឹងរង់ចាំនោះគឺថាតើការស៊ើបអង្កេតបន្តរបស់តុលាការនឹងអាចស្វែងរកអ្នកពាក់ព័ន្ធផ្សេងទៀតដូចជាអ្នកលក់កំភ្លើងឲ្យជួបសម្លាប់អ្នកទទួលឲ្យជួបសម្លាប់ស្នាក់នៅទីក្រុងភ្នំពេញឬអ្នកនៅពីក្រោយខ្នងជួបសម្លាប់យកមកផ្ដន់ទាទោសបានដែរឬយ៉ាងណាខ្ញុំតាំងសារ៉ាដាអាស៊ីសេរីភិរដ្ឋនី Washington បលននាងជាទីមេត្រីយុវជនខ្មែរវ័យ33ឆ្នាំម្នាក់កំពុងតែឧបត្ថម្ភក្មេងចំនួន350នាក់ឲ្យបានរៀនភាសាអង់គ្លេសកុំព្យូទ័រនិងកែច្នៃសម្រាមឲ្យคล้ายទៅជាសាលារៀននៅក្នុងផ្ទះនៅឯទីក្រុងភ្នំពេញនិងនៅឯខេត្តកំពង់ស្ពឺយុវជនរូបនេះត្រូវបានអង្គការអន្តរសភាកម្ពុជាហៅកាត់ថា iCare អញ្ជើញមកកែច្នៃសម្រាមឲ្យคล้ายទៅជាទងជាតិខ្មែរដ៏ធំដើម្បីដាក់តម្កល់នៅសារមន្ទីរខ្មែរមួយនៅរដ្ឋមនីសតាសហរដ្ឋអាមេរិកបាទសូមអញ្ជើញទស្សនាបទសម្ភាសន៍របស់លោកតាំងសារ៉ាដានិងលោកអុកវ៉ាន់ដេដែលជាអ្នកគ្រប់គ្រងការកែច្នៃសម្រាមនេះដូចតទៅបាទជំរាបសួរលោកអុកវ៉ាន់ដេបាទបាទជំរាបសួរបាទអឺសុខសប្បាយទេហើយមកដល់សហរដ្ឋអាមេរិកពីពេលណាហើយបាទជាទូទៅសុខសប្បាយធម្មតាទេហើយបើសិនជាគិតពីថ្ងៃដែលខ្ញុំមកដល់សហរដ្ឋអាមេរិកគឺខ្ញុំនៅថ្ងៃទី5ខែ12នឹងមកដល់នៅចុះនៅមីនីសូតាបាទអឺលោកបានធ្វើដូចថាការយកសម្រាមធ្វើទៅជាទង់ជាតិខ្មែរដែលដាក់តម្កល់នៅក្នុងសារមន្ទីរនៅក្នុងរដ្ឋមីនីសូតារបស់អង្គការ iCare នៅទីនោះក្រៅពីការធ្វើទង់ជាតិខ្មែរដ៏ធំតើលោកបានធ្វើជាវត្ថុអនុស្សាវរីយ៍អីផ្សេងទៀតទេដែលកែច្នៃជាពីសម្រាមនោះបាទដោយសារតែពេលវេលាវាមានកំណត់ហើយណាមួយខ្ញុំបានចំណាយពេលស្ទើរតែមួយអាទិត្យពេញដើម្បីប្រមូលដបទឹកសុទ្ធដែលផឹកតាមផ្ទះបងប្អូនខ្មែរនេះក្នុងក្រុមនីសូតាហ្នឹងបានប្រមាណដបបានប្រហែលជា1000ដបជាងប៉ុន្តែយើងត្រូវការដល់តែ1500ដបអញ្ចឹងយើងខ្វះលុះហើយយើងក៏ទិញទឹកសុទ្ធខ្លះដើម្បីចាក់ចូលរំលែកណាដើម្បីយកដបមកប្រើប្រាស់ទង់ជាតិដ៏ធំដែលខ្ញុំដង្កល់ស្នាដៃនៅអង្គការ iCare ហ្នឹងគឺជាទង់ជាតិនៃការចូលរួមរបស់អមចាស់ចាស់ដែលគាត់សហការក្នុងការកាត់ជាមួយនឹងបងប្រុសនៃ IK ហ្នឹងយើងបង្កើតបានតែជាទង់ជាតិហើយភ្លាមភ្លាមនោះក៏ខ្ញុំបានបង្ហាញអំពីស្នាដៃនៃការតុបតែងឆាកចម្រៀងមួយដោយសារតែទង់ជាតិដែលខ្ញុំធ្វើចេញពីដបផ្លាស្ទិកដែលគេមិនត្រូវការហ្នឹងទំហំប្រមាណដែរទង់ជាតិទំហំបងខ្ញុំចាំគិតជាម៉ែត្រគឺតឹងវា2ម៉ែត្រកន្លះកម្ពស់វា2ម៉ែត្រ8អូបាទធំដែរ2ម៉ែត្រកន្លះ2ម៉ែត្រ8ហ្នឹងណាដោយសារទំហំជាងតែប៉ុណ្្នឹងទេហើយយើងយកក្បាលវាធ្វើជាផ្ការំដួលជាតំណាងប្រទេសខ្មែរយើងហ្នឹងមកធ្វើជាទង់ជាតិយើងបាញ់ពណ៌ទៅហើយខ្លួនរបស់វាយើងអត់ចោលទេយើងកាត់ដូចជាកាត់ក្រូច
con thư dự bản nôn chẳng là ai kia cứ khiêm bản thư bỏ bí thống nâng đại viên sát nè tổng hợp này ai tâm mơ khơi nở ai rõ tên đi xem phó nữa anh bạn nế đại thì chỉ tung chiếc lập biệp đại lục bản thư bản thư điên nâng bản thân đi nơi tất đây kỳ rung đại khai cầm bông sư nâng lưu cầm bù phân nông á bạn tung chiếc này thống nà tăng viết đó tại bàm mùi mai xam của bù viết đó tại bàm bùn mai bài thống bình tên hay chùm rai bê bàm án thơ bây đi bì chất bè bạn hay không biết được ở chỗ rùm hay không biết được ở rừng áo ấy mà na rừng áo chỗ rùm bạn ok hay ta ta đầm na ở bắc lục mà cảnh sát ở đầm rừng này bên ấy ta lục ban vô đằng hay ban sắc xa ở với cluster ông pi bảo than được nông sao đầm rừng cái đôi chia ông pi sừng cung sao đầm rừng từng muốn ông bạn nó bây giờ khi ông ngập bông tận ở lề dần hóa khi ban mưa bị lề khơi trong khơi bị phep riệp rồi này cả bạc lan nơi nông trong nó mà nuôi chịu tràn mấy ban chỉ phải chia chun cái miền trung nôn tràn hay cái bao lan mới tới đôi chia cà riệp chỉ bẩn toát anh ấy ở bên nhóm cắt khơi là lời dồn hó nhưng mà toàn chỗ đấy nhé bài chia nhóm cắt tiết nó bên em cho móc là chỉ lực tìm mũi hay ba chỉ lực tìm mũi thế đặc nhóm mà thật đầy em rịnh nắng hai nhóm có ban khơi tha bỏ đại từng óc nia cà rốt tam hay bao con lai để muốn cứ chụp bắp đó rằng mò mùi đại chụp bắp đại miền bắc quan thì nia ở chụp bắp nó chụp bắp đại khăng con cá này bao bò từng óc từng nơi cầm chụp bắp mà xin chị ở miền bắc khăng thế cả bao bò nó rồi nhẹ rồi nhảy vậy, nâng tam rồi bịp chặt này bao bò mũi mũi mình cột là bươn bao kho lại kho ấy chẳng á, nếu cứ chia bập bòn chập bập này khăng mũi nong cá thớ ao cá bao bò miên cá cột chập bập khăng, nếu cứ chia bằng sự kết khơi, tí pí khi nhóm cứ chia này chấm niên khăng cái chân này sầm ram mà khai từ chia bỏ para para nâng khai từ chia tết sala riêng, khi nhóm ban rô mưa sầm ram nâng tất đây em rích nhóm đá mưa chơi mưa đam nhóm chơi từ vô cái chỗ ba là bao nhóm ai từ cái chỗ nhóm mưa sầm ram viện miên, đó là pê khi nhóm ban riêng rừng mũi cứ hãy ở với ban chia sầm ram việt miến nút cọp ruột tai và chia cho nam rích từng ao phía trán cứ kê tốt sầm ram là con lan đào miến cà cất thả kê sốc chất ỏi lan kê cà cây rưỡi cọp lạ có kê mình ỏi bật tê từng mồi kê cà cây đài ní cứ chia cho rúm đợi bọc cối bất chi là ỏi mình tên tại nơi campuchia với trong khơi lan sát để trong chi lan sát sát này phần tai kê ba cắt long phơi cà cây chia trán nút cọp ruột tai cà cho tam sợi chất ở bọc bưởi chun ở bọc bưởi dương đại dương treo cà bể ỏi rúm nứng ปีพุทธกฏสกจัดออยลานะบอกกฏจีนึงเวสอาดก็มันได้กฏมันควาลควายอมปีเพลกับเกรดตีกรองกับเกรดตีจังยังเรียนข้อคณิตปีนั่งไงให้นายนิติเด็ดยมปัจจิริยนั่นไปเดินยมเคยสำรามในตามผู้อินทิธานในหมกหางอย่างเดียวได้ไปหาไปนาไปไหนยังดังไงนะขึ้นกับออนเรือจนจิตอเมริกันพิจารณาก็เธอได้เจอได้ยมก็ท้าสบายจัดเคยยังเรียนสำรามนะบ่งก็มันได้ในขมายเป็นกับเธอหมดจ้ะกับเธอด้วยเกี่ยมือขนมอร่อยเส้นจังมาทักจำพวกยมบาลเรียนคือทางยมปัจจัยตุบาลการเรียนสดอมปีรูปเพียบต่างอ่อนนั่งให้นิจิบประสาทยมจองจำเป็นเต็มบ้านให้กลายปีบานเคยอย่างปีสังคมเกษอาไอจังเต้าสำหรับลูกวันเดต้าลูกมีอันอุตสาหได้สำหรับโดยทางดอลอมปีกาตุกดาสำรามกาเจ้าสำรามตุนสำรามเรื่องไอในกัมพูชีวิ่งอ่านใหญ่บานทาประเทศกัมพูชียืงเตากาเปเปเลียขนมกาอบรมปีพรัวโปรซันบายืงใหญ่เปียมริกังจัดใบรอยชนะนักกีมินเปลนังทังขนมกาอบรมปีจีจุนกีกีบานบากจมฮอจิตสะตังอ้อดำใบโจรุ่มคลายตะจีปีจีจีระบบปุกเกตังมูลบอกตะการประเทศกัมพูชียังเตากาเปอบรมจับตั้งปีชมดังกระไดเมาขยมตอนขึ้นประเทศขยมซอนตะพิบานอปรามชนะนี่กูมีอารมท้าติ๊กติ๊กมีอารมท้ามีจมรูปเตยขนมติ๊กติ๊กมีอารมท้าป่ะตั้งกิจคณีนะชีพเส้นยมจำรูปเพียบกาชนามกายบุ๋มปลาและนั่งยมก็เคยได้จังยมตะกาซ้อนติดเพียบซ้อนติดเพียบนั่งคือยืงมินเปย์เรียกของกาออกลงกบมาเยื้องให้จมปูอนุสักของกาเตะโตนังสำรามนั่งยมจองเอาเมียนเรื่องมวยคือยืงตลอดตะเลิกกาออกรุ่มปีกบมาโต้โรโฮตลอดอยู่จนให้ยืงออกรุ่มเตี้ยยืงเต้าแต่เมียนวิธีนาการตั้งรังกาออกรุ่มยืงปลาเปลยูงไวมินติประต่อมาคือวิธีนาการฉบับเปรียบพ้นตัวนังกาบังเรียนซะในขนมสลาได้ลูกทัวร์นึงคือทัวร์ปีดาบดงปีไอ้นังตาแล้วนึงลูกทำเรียนซะให้เชียบใบรอยหาสมเนี่ยบ่าตาอากาโจเรียนสลาดงทัวร์ไม่บานไอซ์โจเรียนบ่าสลาดงปัจจุบันมีมิชชั่นจำนวนใบสลาดงเตอร์ทัวร์บานสำหรับในเลือดตักได้ก้อตักได้พนมนังตักได้บังตะเลสาบได้ยืดดมบ้อนได้เกมมันเซอร์ควาควายขยมมันมีเป็นประตูเกย์ทำไมกับเกมเตอร์ดิวิจิตรเปิลดำใบประตูเกย์เป็นแท้ขยมเตอร์จับรางครูนายดำใบเตอร์กับลายในเกมเหมือนเตอร์ช่วยมาดูในเกมเหมือนตอนบางช่วยวิธีการได้สลัดดงประกาศน้องชนะปีปอนด์ดำใบในเลือกก็และคันในโจเรนสลัดดงในเลือกก็ได้
ត្រូវមានសារាមមកចោះឈ្មោះយើងអត់យកថាវិការទេដោយសារប្រជាពលរដ្ឋយើងមិនមានចិត្តថាវិការដើម្បីចំណាយលើការអប់រំខ្ពស់បងអញ្ចឹងយើងចាប់ផ្ដើមឲ្យគាត់ប្រមូលសំរាមតាមទន្លេតាមផ្លូវឬក៏តាមដំណើរណាដែលគាត់ទៅសាលារៀនណាជាពិសេសនៅលើសាលាណាប្រមូលឲ្យបានមកតាមអ្វីយើងកំណត់ឲ្យគាត់មកចោះឈ្មោះចូលរៀនហើយមិនឈប់ប៉ុណ្្នឹងទេយើងឲ្យគាត់ចាប់ផ្ដើមបង់ជាប្រចាំខែនៅក្នុងខែមួយមួយក្មេងៗត្រូវរើសសំរាមតាមតែគ្រូកំងថាត្រូវការនេះត្រូវការនេះហ្នឹងយកសំរាមអស់ហ្នឹងមិនមែនយកទៅចោលទេយកមកកែច្នៃជារបស់លក់យកមកកែច្នៃទៅជាអញ្ចឹងសាលាមកតុបតែងសាលាឲ្យមានពណ៌ចម្រុះដើម្បីតាក់ទាញកុមារពួកសាលាដូងយល់ថាធ្វើឲ្យកុមារសប្បាយចិត្តនឹងការមកសាលាសិននៅពេលនោះកុមារនឹងមានភាពសប្បាយចិត្តនឹងការរៀនសូត្រតែលើជាលទ្ធផលតើបានលទ្ធផលផ្លែផ្កាយដែរក្នុងរយៈពេលបកកើតសាលាដូងបានបរិញ្ញាសិស្សអនុសិស្សរាប់រយនាក់មកហ្នឹងតើសិស្សទាំងអស់ហ្នឹងបានទទួលនៅចំណេះដឹងឬក៏បានលទ្ធផលអីផ្សេងផ្សេងដែរទេបាទសិស្សនៅសាលាដូងបែងចែកតាំងពី2013មកទល់ឥឡូវយើងអស់រយៈពេល6ឆ្នាំណាសម្រាប់សាលាដូងទី1កោះដាច់យើងមានយុវជនជាង40នាក់ដែលនៅចន្លោះពី17ដល់19ដែលគាត់ចប់ High School ហើយបាទគាត់ពិតជាប្រើប្រាស់កុំព្យូទ័របានស្ទាត់ជំនាញទៅលើ Basically Computer Word PowerPoint និងគូទីទួយហ្នឹងបាទនៅក្នុងប្រទេសខ្មែរយើងនៅក្នុងសាលារដ្ឋពីទី1ដល់ទី7ឬក៏ទី9ណាគឺអត់មានការបង្រៀនកុំព្យូទ័រទេបាទគឺយើងគិតថាប្រទេសពិភពលោកវិវត្តតិចណូឡូជីវាទៅធ្វើដំណើរទៅមុខអញ្ចឹងយើងត្រូវផ្ដល់ឲ្យយុវជនយើងចេះដឹងអានឹងពីក្រោមតទៅហើយអញ្ចឹងអ្វីដែលជាការផ្លាស់ប្ដូរអ្វីដែលជាការដែលរីកចម្រើននៅសាលាដូងឃើញយុវជនចេះប្រើប្រាស់កុំព្យូទ័រហើយយុវជនសាលាដូងគឺមានមនសិការទោះមិនមានច្បាប់ទោះមិនមានជាកាមេរ៉ាថតគាត់បានក៏សម្រាមរបស់គាត់នៅក្នុងដៃដែរបើគ្មានធុងឬក៏នៅក្នុងកាបូបក្នុងហោប៉ៅដែរនេះជាអ្វីដែលខ្ញុំបរៀនយ៉ាងហោចណាស់ខ្ញុំបានធ្វើឲ្យក្មេងនៅសាលាដូងជាច្រើនចេះដាក់សម្រាមចូលក្នុងធុងវាមិនងាយទេដែលធ្វើឲ្យមិនចេះដាក់សម្រាមក្នុងធុងបាទតែប៉ុន្តែនឹងបញ្ហាបរិស្ថាននេះដែរតើលោកសង្កេតឃើញយ៉ាងណាដែរជុំវិញបរិស្ថាននៅក្នុងប្រទេសកម្ពុជាទាំងនៅក្នុងទីក្រុងនិងទីជនបទវាពិតជាមានកម្រិតមួយលំបាកពីព្រោះមូលហេតុអីនៅតាមជនបទប្រជាជនមិនមានការយល់ដឹងខ្លាំងអំពីការប្រើប្រាស់សម្រាមទេចំពោះពាក្យរបស់ខ្ញុំសម្រាមមានប្រយោជន៍ជាងផលប៉ះពាល់អត់តែយើងចេះប្រើប្រាស់សម្រាមអាចខ្លាចជាផ្ទះសម្រាមអាចខ្លាចទៅជាសួនបន្លែខ្ញុំបានប្រាប់គេអំពីនោះខោទឹកនោមក្មេងសំទុះណាខ្ញុំយូរវាទៅផ្សាំដើមខ្នោខ្ញុំយូរវាផ្សាំតបែកអាណេពីនដៃប៉ើយើងហ្នឹងណាយើងមានភាពជប់ទឹកតែមនុស្សឃើញថាសម្រាមទេណាចានស្នោដែលគេហូបបោះចោលតាមទីកំសាន្តខ្ញុំយូរមកគូររូបមនុស្សដើម្បីយូរទៅលក់ឲ្យអ្នកចោលវិញបាទដបផ្លាស្ទិកទាំងអស់ដែលគេចោលតាមទីរមណីយដ្ឋានគេផឹកដូចបោះចោលតាមកញ្ចក់ឡានគេហ្នឹងណាបាទខ្ញុំយូរមកធ្វើទងជាតិដល់ធំហើយហៅអ្នកដែលមកលេងសាលាដូងឆគោរពពីព្រោះអ្នកធ្លាប់បោះចោលរបស់ហ្នឹងមកគោរពវិញនេះគឺជាទងជាតិរបស់អ្នកនេះគឺជាអ្វីដែលខ្ញុំបានធ្វើហើយឃើញការភ្ញាក់រលឹកអ្នកណាគេជួបខ្ញុំគេហៅខ្ញុំថាមនុស្សសម្រាមពីព្រោះខ្ញុំពេញចិត្តនឹងពាក្យហ្នឹងណាស់ដោយសារតែខ្ញុំធ្វើការជាមួយសម្រាម6ឆ្នាំនេះខ្ញុំបានស្រឡាញ់សម្រាមជាមនុស្សមួយចំនួនសម្រាមវាងាយយើងកែជាមនុស្សមួយចំនួនមនុស្សមួយចំនួនកែបានទេក្រៅពីការកែច្នៃសម្រាមតើក្រុមរបស់លោកបាទធ្វើអីទៀតដែរការពីការច្នៃសម្រាមយើងផ្ដោតទៅលើការអានយើងតែងតែបៀល library ពួកយើងសង្កេតឃើញថាជនជាតិយើងនៅក្នុង100អានតែម្នាក់ទេហើយកាលណាជនជាតិយើងអត់ចូលចិត្តអានអត់ចូលចិត្តស្ដាប់វាប៉ះពាល់ដល់ការអភិវឌ្ឍប្រទេសជាតិត្រូវតាមដានត្រូវអង្កេតត្រូវស្ដាប់ត្រូវវិភាគនេះគឺជាកិច្ចការដែលចាំបាច់របស់ប្រជាពលរដ្ឋម្នាក់ៗនៅក្នុងបណ្ដាប្រទេសនានាគេត្រូវតែមានកាតព្វកិច្ចបែបហ្នឹងអញ្ចឹងខ្ញុំចង់ជំរុញការអានការអានគឺខ្ញុំមិនជំរុញទៅលើមនុស្សចាស់ទេវាយឺតពេលបាត់ទៅហើយដែលខ្ញុំទៅធ្វើរឿងនោះប៉ុន្តែខ្ញុំសល់ពេលវេលាទៅជួយឲ្យក្មេងៗគេងាកមករកការអាន20ឆ្នាំក្រោយមិនមានសង្គមរបស់មនុស្សចាស់ទេចាស់ចាស់សុខខ្មែរដូចតំបូលអញ្ចឹងលិចអស់ហើយតិកតក ប៉ុន្តែយើងសល់គ្រឹះកុមាររបស់ពួកយើងជាគ្រឹះដ៏មាំរមយើងត្រូវធ្វើឲ្យគ្រឹះយើងស្អាតនៅពេលដែលយើងមានគ្រឹះយើងមានស្ថិរភាពយើងចាប់ផ្ដើមកសាងការអានប្រទេសរបស់ពួកយើងចាប់ផ្ដើមស្រឡាញ់នៅការអប់រំងើបទាំងអស់គ្នាឡើងដូចជាសុខសាន្តបាទបាទបាទជាចុងក្រោយពាក់ព័ន្ធទៅនឹងបញ្ហាសម្រាមនេះលោកមានអីបន្ថែមដែរទេសម្រាប់ទស្សនវិជ្ជាយើងក៏ជាបញ្ហាសម្រាមសម្រាប់អ្នកស្ដាប់ទាំងអស់គ្នាខ្ញុំមាននៅទៅកម្ពុជាវិញខ្ញុំនឹងជិះកង់1200គីឡូម៉ែត្រជុំវិញ7ខេត្តក្រុងនៃកម្ពុជាអាចថាជាជនជាតិខ្មែរដំបូងផងដែលជិះឆ្ងាយដល់ថ្នាក់ហ្នឹងណាដើម្បីផ្សព្វផ្សាយអំពីសម្រាមទៅកម្ពុជាប្រវត្តិខ្ញុំនៅតាមតំបន់ខេត្តរំបឹងទលេសាបនេះគឺជាយុទ្ធសាស្ត្រដែលខ្ញុំត្រូវធ្វើក្នុងឆ្នាំ2018នៅក្នុងខែ4ខ្ញុំជិះ25ថ្ងៃមានគ្នាប្រមាណអ្នកដែរតែម្នាក់ឯងសិនទេប្រហែលជាបើសិនជាបងប្អូន Facebook គេចូលរួមយើងអនុញ្ញាតដែរតែប្រហែលជាគេធ្វើមិនបានទេវាឆ្ងាយពេក
ប៉ុន្តែគេអាចចូលរួមជាកង់បាទពួកខ្ញុំត្រូវកាត់ខេតកំពង់ឆ្នាំងកំពង់ធំសៀមរាបបទីមន្តជ័យបាត់ដំបងពោធិ៍សាត់ហើយនិងកំពង់ចាមខ្ញុំកាត់ទៅមានអ្នកណាគេចូលរួមចូលណាផ្សព្វផ្សាយថាសម្រាប់វាមានប្រយោជន៍ហើយសម្ពួកអនុសាសន៍ខ្ញុំវាដូចជាយឺតពេលហើយទាំងអស់គ្នាដែលបានឮសំឡេងនេះពួកយើងមិនអាចចង្អុលមុខរកខុសរកត្រូវបានទេពួកយើងត្រូវភ្ញាក់រលឹកយើងមិនអាចប្រោតដៃយើងចង្អុលមុខអ្នកនេះខុសអ្នកនេះត្រូវទេរឿងសម្រាមនេះពួកយើងត្រូវភ្ញាក់រៀងខ្លួនយើងត្រូវមានមនសិការថាប្រទេសរបស់ពួកយើងត្រូវតែស្អាតគ្រប់ពេលវេលាចេញពីពួកយើងទៅកុំចាំឲ្យរដ្ឋាភិបាលធ្វើឲ្យស្អាតយើងនឹងឯងជាអ្នកអាចធ្វើទៅបានប៉ិតមានតែរដ្ឋាភិបាលពង្រីធុងសម្រាមមិនត្រូវបច្ចេកទេសក៏ប៉ុន្តែយើងចោលរងឯងខុសបច្ចេកទេសដែរហ្នឹងយើងចោលប៉ាត់ណាប៉ាណៃសេរីចិត្តហ្នឹងអញ្ចឹងសង្កត់បងប្អូនជនជាតិខ្មែរមានការភ្ញាក់រលឹកមនសិការកម្រិតខ្ពស់យើងអាចយកកប៉ៅធ្វើជាធុងសំរាមយើងអាចយកកបូបធ្វើជាធុងសំរាមហើយយើងមានមរណសការឈប់ប្រើប្រាស់សំរាមកម្រិតខ្ពស់ដូចជាយើងកាត់បន្ថយថង់ផ្លាស្ទិកយើងចេះមានដបដែលយើងប្រើប្រាស់ប្រចាំថ្ងៃកុំឲ្យប្រើប្រាស់ផ្លាស្ទិកច្រើនពេកយើងចូលរួមទាំងអស់គ្នាអញ្ចឹងនៅពេលដែលឆ្នាំពេលវេលាចេះដើរទៅមុខទៅអ្វីៗផ្លាស់ប្ដូរហើយអញ្ចឹងប្រទេសយើងស្អាតឡើងវិញនៅពេលដែលប្រទេសយើងស្អាតប្រទេសរបស់ពួកយើងនឹងបានផលអំពីបរិស្ថានស្អាតហ្នឹងយើងបានអារម្មណ៍រីករាយយើងបានសេចក្តីសុខក្នុងផ្លូវចិត្តវាប៉ះពាល់ផ្លូវចិត្តហើយនៅពេលដែលឃើញសំរាមដល់ច្រើនថ្នាក់ហ្នឹងប៉ុន្តែអ្នកក៏មិនអាចដើរចោតប្រកាន់ថានេះអ្នកនោះទេអ្នកអាចផ្សព្វផ្សាយចូលរួមទាំងអស់គ្នាពីប្រជាជនយើង15លានជាងបើម្នាក់អាចមានមនសិការក្នុងការភ្ញាក់រលឹកដោយពួកសាឡាដងដែលសពថ្ងៃហ្នឹងវាពិតជាល្អមែនទេខ្ញុំសង្ឃឹមថាថ្ងៃក្រោយមនុស្សដូចសាឡាដងនឹងពិសពេញប្រទេសនឹងចេះគ្រប់គ្រងសារាមប្រើប្រាស់សម្រាប់ឲ្យខ្លាចជាសាឡារៀននឹងខ្ញុំនិយាយលេងជាមួយកូនសិស្សខ្ញុំថាពូមិនចេះស្លាប់ទេឲ្យតែសាឡាដងកើតឡើងនៅខេត្តណាពូមកវិញហើយតែបើពូយល់ឃើញថាសាឡាដងវាដើមមិនស្រួលទេពូងើបចេញពីភ្នំមកវិញហ្នឹងបីគ្រប់គ្រងវាឡើងវិញពីព្រោះខ្ញុំនៅកំណត់ខ្ញុំស្លាប់ជារូបប៉ុន្តែកំណត់ខ្ញុំនៅចុះកំណត់ខ្ញុំនៅណាអ្នកទៅប្រតិបត្តិគឺកុមារទូទូចខ្ញុំនឹងឯងសប្ដងក៏ទូទូចខ្ញុំមានការជឿជាក់កម្រិតខ្ពស់ថាកុំចំណាយពេលអត់ប្រយោជន៍ប្រើប្រាស់សម្រាមអប់រំជាមួយការសិក្សាផលិតកុមារឲ្យខ្លាំងក្លាជួយទាំងពិភពលោកជួយទាំងកសាងប្រទេសបែបនេះពិតជាទាំងអស់គ្នាសុខសាន្តអត់មានអណារងគ្រោះក្នុងការផ្លាស់ប្ដូរទេបាទបាទសូមអរគុណច្រើនលោកអូវ៉ាន់ដេដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អេស៊ីសរ៉ៃនៅពេលនេះបាទសូមអរគុណច្រើនបាទបាទលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសន៍របស់លោកតាំងសារ៉ាដាជាមួយនឹងលោកអូវ៉ាន់ដេដែលជាអ្នកគ្រប់គ្រងការកែច្នៃសំរាមបាទលោកអ្នកនាងជាទីមេត្រីពលរដ្ឋមួយចំនួនដែលកំពុងតែធ្វើការនៅក្នុងប្រទេសថៃបានត្អូញត្អែរអំពីកត្តាជីវភាពថាពួកគាត់ពិបាករកប្រាក់កម្រៃទើបសម្រាប់ចិត្តចាក់ចិញ្ចចាក់ចោលប្រពន្ធកូនទៅធ្វើការជាកម្មករសំណង់នៅក្នុងប្រទេសថៃពួកគាត់ក៏បានអះអាងថាការងារនៅក្នុងប្រទេសថៃពិបាកជាងការងារនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែដើម្បីអាចរស់បានពួកគាត់ត្រូវតែបង្ខំចិត្តរត់ទៅធ្វើការនៅថៃដោយសង្ឃឹមថាថ្ងៃណាមួយមានប្រាក់គ្រប់គ្រាន់អាចវិលទៅរស់នៅជួបជុំនៅក្នុងប្រទេសកំណើតដើមវិញអ្នកស្រីម៉ៅសុធានីមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះជាពលករខ្មែរមួយចំនួនបានលើកឡើងពីមូលហេតុដែលពួកគេទៅធ្វើការនៅប្រទេសថៃទាំងលំបាកលំបិនគឺដោយសារតែជីវភាពរស់នៅខ្វះខាតកសិផលលក់មិនគ្រប់ការហូបចុកពិបាករកការងារធ្វើនៅក្នុងស្រុកនិងជំពាក់បំណុលធនាគារពួកគាត់រំលឹកថាដើមឡើយពួកគាត់ជាកម្មករសំណង់កម្មកររោងចក្រនិងជាកសិករធ្វើស្រែចម្ការប៉ុន្តែនៅពេលដែលការរស់នៅប្រចាំថ្ងៃប្រឈមនឹងជីវភាពកាន់តែលំបាកទៅពួកគាត់បានរត់ទៅធ្វើការជាពលករនៅក្រៅប្រទេសជាពិសេសគឺនៅប្រទេសថៃដែលសារនៅគៀកនឹងប្រទេសកំណើតចាពលករម្នាក់ធ្វើការនៅទីក្រុងបាងកកជាកម្មករសំណង់ឈ្មោះភៀនបានប្រាប់ពីមូលហេតុដែលលោកត្រូវចាក់ចោលគ្រួសារនោះគឺការទទួលបានប្រាក់កម្រៃតិចតួចសម្រាប់កម្មករសំណង់នៅក្នុងប្រទេសលោកថានៅប្រទេសថៃរូបគាត់អាចទទួលបានប្រាក់កម្រៃខ្ពស់ជាងនៅប្រទេសខ្មែរប៉ុន្តែពិបាករស់នៅណាស់មិនដូចជានៅប្រទេសកំណើតរបស់ខ្លួនឡើយយើងអត់មានតែយ៉ាយ៉ាំដែរបងយើងតោះស្គាល់គេអញ្ចឹងបាទបងសាយ៉ាជាទៅបានបាទយើងអត់តែយ៉ាំនឹងរួយណាហើយបងគិតថាការមកធ្វើការនៅប្រទេសគេស្រួលទេមិនស្រួលដូចប្រទេសខ្មែរហីដឹងវាអត់មានជំរើហើយចំណែកឯពលករម្នាក់ទៀតដែលជាអតីតកសិករបាននិយាយថាតម្លៃកសិផលបានធ្លាក់ចុះពីមួយឆ្នាំទៅមួយឆ្នាំគឺជាដើមហេតុដែលគាត់សម្រេចចិត្តបោះបង់ចោលស្រែចម្ការលោកបន្តថានៅប្រទេសថៃកម្មករសំណង់ទទួលបានប្រាក់កម្រៃពីចន្លោះ400ទៅ500បាតគឺប្រហែលនឹង50,000ទៅ60,000រៀលខ្មែរស
ៅវាពីការឯដែរប៉ុណ្ណាដែរវាពោកពោកទៅយើងសម្រាប់ចិត្តមកហើយទៅការជួបចាប់បទបីជាកម្មករសំណង់ក្នុងប្រទេសថៃទាំងនេះអះអាងថាពួកគាត់អាចរកបានប្រាក់កម្រៃច្រើនជាងនៅប្រទេសកម្ពុជាក៏ដោយពួកគាត់ក៏បានរៀបថារាល់ថ្ងៃនេះគាត់មិនចង់ចាក់ចោលគ្រួសារនៅស្រុកកំណើតនោះទេជាការងារក្នុងប្រទេសយើងហ្នឹងអូនបាទតែចឹងហ่ะបើយើងនៅនេះវៀតណាមមកបែកកូនបែកចៅធ្វើការនៅប្រទេសគេអីនៅយើងធ្វើស្រែធ្វើការអីក៏តែចឹងដែរអត់មាននៅចំណូលថាធ្វើពោតពោតទៅហោធ្វើដងដងចុះថោបាទមានប្រាក់ចំណូលបានចូលយោលុយអង្គការធ្វើចំការពេលថាពេលទីឈ្មោះប្រទេសយកតែនៅចាំពលករខ្លះបង្ខំចិត្តទុកកូនតូចៗនៅជាមួយឪពុកម្ដាយដែលមានវ័យចាស់ជរាឲ្យមើលថែរក្សាខណៈមានពលករខ្លះគឺជាអ្នកទើបរៀបការថ្មីថ្មោងពួកគាត់បានប្រាប់ថាគោលបំណងសំខាន់បំផុតដែលមកធ្វើការនៅស្រុកគេនេះគឺដើម្បីរកប្រាក់ផ្គត់ផ្គង់ជីវភាពក្រុមគ្រួសារនៅឯស្រុកកំណើតចាស់ពាក់ព័ន្ធនឹងពលករនៅប្រទេសថៃនេះស្ថានទូតកម្ពុជាប្រចាំនៅប្រទេសថៃបានប្រកាសផ្អាកការផ្តល់លិខិតឆ្លងដែននិងបានពលករធ្វើការនៅក្រៅប្រទេសនៅសប្តាហ៍ក្រោយចាក្នុងសេចក្តីជូនដំណឹងកាលពីថ្ងៃទី10ខែមករាស្ថានទូតកម្ពុជាបានឲ្យដឹងថាការិយាល័យផ្ដល់លិខិតឆ្លងដែនឬក៏លិខិតធ្វើដំណើរហៅកាត់ថា TD និងបានពលករកម្ពុជាទៅធ្វើការនៅបរទេសប្រចាំនៅខេត្តរះយ៉ងនិងឆាក់ឈឹងសាវនិងផ្អាកផ្ដល់លិខិតឆ្លងដែននិងបានធ្វើការដល់ពលករខ្មែរនៅក្រៅប្រទេសចាប់ពីថ្ងៃទី15ខែមករាឆ្នាំ2018នេះតទៅជាស្ថានទូតកម្ពុជាក៏បានអំពាវនាវទៅដល់ពលករខ្មែរដែលកំពុងស្នាក់នៅនិងធ្វើការក្នុងប្រទេសថៃទាំងអស់ហើយដែលមិនទាន់ដាក់ពាក្យស្នើសុំនោះគឺអាចបន្តទំនាក់ទំនងនិងដាក់ពាក្យស្នើសុំឯកសាររបស់ខ្លួននៅលេខាធិការដ្ឋានអចិន្ត្រៃយ៍របស់គណៈកម្មការផ្ដល់ភាពស្របច្បាប់ដែលមានទីតាំងនៅស្ថានទូតកម្ពុជាប្រចាំនៅប្រទេសថៃចាននឹងខ្ញុំម៉ៅសុធានីអាស៊ីសេរីភិរដ្ឋធានី Washingtonបានលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា